កាន់តែក្តៅទៀតហើយបន្ទាប់ពីបែកធ្លាយសារសម្លេងសន្ទនារវាងសម្ដេចតេជោនិងលោកស្រីផែថនថាននាយករដ្ឋមន្ត្រីថៃឥឡូវនេះក្រុមជ្រុលនិយមថៃក្តៅស្លឹកត្រចៀកនៅមិនសុខទេបានប្រើល្បិចថោកទាបដោយបង្កើតនៅគណនី Facebook ក្លែងក្លាយដាក់រូបសម្ដេចតេជោហើយដើរ chat ទៅបោកប្រាស់លុយបងប្អូនពលករខ្មែរយើងដែលធ្វើការនៅឯប្រទេសថៃដោយនៅក្នុងសារដែល chat ទៅបោកប្រាស់យកលុយពុកម៉ែបងប្អូនហ្នឹងគឺសរសេរថាខ្ញុំបាទហ៊ុនសែនកំពុងតែកសាងកម្លាំងទ័ពច្បាំងជាមួយនឹងសៀមត្រូវការការចូលរួមរបស់ពុកម៉ែបងប្អូនម្នាក់300បាតវេតាម True Money ហើយសន្យាសងវិញគុណទ្វេរហូតដល់50000បាតពេលដែលច្បាំងឈ្នះសៀមគឺវាទៅសេបែបហ្នឹងផ្ញើទៅកាន់ពុកម៉ែបងប្អូនតាម Facebook ដើម្បីបោកយកលុយអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនយើងដែលជាពលករធ្វើការសិក្សានៅប្រទេសថៃអីផ្សេងៗពុកម៉ែបងប្អូនបើឃើញសារបែបនេះសូមពុកម៉ែបងប្អូនកុំវេលុយទៅឲ្យវាជាដាច់ខាតនេះគឺជាសារបោកប្រាស់នោះទេគឺថាថ្នាក់ដឹកនាំយើងមិនមានការបង្កើតការប្រមូលលុយអីដើម្បីកសាងកម្លាំងទ័ពទៅច្បាំងជាមួយនឹងសៀមអីនោះទេគឺមិនមានករណីបែបនេះឡើយពុកម៉ែបងប្អូនទាំងអស់គ្នា។